រឿងកូនប្រែតព្រះបរមសាស្តាការត្រង់គង់នៅក្នុងវត្តចេតពុនត្រង់ប្រារព្ធក្តុំពីម្នាក់ដែលបិតាស្លាប់ទៅទើបត្រាស់ព្រះធម្មទេសនានេះមានពាក្យផ្ដាំថាគនុដូច្នេះជាដើមបានលើកថាក្នុងនគរសាវត្ថីបិតារបស់ក្តុំពីម្នាក់បានស្លាប់ទៅព្រោះបិតាស្លាប់ទៅ ទៅបរោះនោះសោយសោកដល់ពន្លឹកត្រៃត្រហោយយំដោយមនុស្សឈឺសួរមនុស្សដែលបានជួបបានឃើញថាអ្នកឃើញឪពុកខ្ញុំខ្លះដែររឺទេជន់ណាមួយក៏មិនអាចបន្ទោបងនៅសេចក្តីសោករបស់បរោះនោះបានតែឧបនិស្ស័យនៃសោតាបតិផលឆេះសន្តោសន្ធើក្នុងហឫទ័យរបស់បរោះនោះដោយប្រទីតដែលឆេះសន្តោសន្ធើក្នុងឆ្នាំងដូច្នោះ ក្នុងវេលាជិតភ្លឺព្រះបរមសាស្តាទ្រង់ប្រមើលមើលសត្វលោកទ្រង់តូតមើលឧបនិស្ស័យនៃសោតាបតិផលរបស់បរោះនោះទើបទ្រង់ព្រះតម្រិះថាតថាគតគួរនាំហេតុដែលជាអតីតៈរបស់កដុំពីនេះមកហើយរំងាប់ដោយសេចក្តីសោកឲ្យនៅសោតាបតិផលដល់បរោះនេះដូច្នេះហើយ ភ្លឺឡើងការត្រង់ត្រឡប់អំពីបណ្ឌបាតខាងក្រៅផាត់ត្រង់មិនបាននាំភិក្ខុណាមួយជាបេក្ខាសាមណៈឡើយត្រង់យាងទៅកាន់ទ្វារផ្ទះរបស់កដុំពីនោះកដុំពីនោះបានជ្រាបថាព្រះមានព្រះភិក្ខុស្ដេចយាងមកទើបចេញទៅទទួលនិមន្តព្រះបរមសាស្តាឲ្យយាងចូលទៅក្នុងផ្ទះនិមន្តព្រះបរមសាស្តាឲ្យយាងចូលទៅក្នុងផ្ទះ ការព្រះបរមសាស្តាទ្រង់គង់លើអាសនៈដែលគេរៀបចំទុកហើយទើបថ្វាយបង្គំហើយអង្គុយក្នុងទីដ៏សមគួរនាចំណែកម្ខាងរួចក្រាបបង្គំទូលថាបើពិតព្រះអង្គដល់ចម្រើនតើទ្រង់ជ្រាបទីដែលបិតារបស់ខ្ញុំព្រះអង្គទៅហើយខ្លះដែរឬលំដាប់នោះព្រះបរមសាស្តាត្រាស់នឹងបរោះនោះថាមានឧបាសកអ្នកសួរដល់បិតាក្នុងអត្តភាពនេះ ឬមួយក៏សួរក្នុងអត្តភាពដែលកន្លងទៅហើយបរោះនោះបានស្ដាប់ដូច្នេះទើបគិតថាបានលើថាអញមានបិតាច្រើនដូច្នេះទើបមានសេចក្តីសោកទូស្រាលបានទទួលសេចក្តីសោកត្រឹមតែលមមប្រមាណលំដាប់នោះព្រះមានព្រះភិក្ខុទ្រង់ត្រាស់ធម្មកថាដែលជាគ្រឿងបន្ទោបងសេចក្តីសោកដល់បរោះនោះការត្រង់ជ្រាបថាបរោះនោះប្រាសចាសេចក្តីសោក មានចិត្តសំគូហើយទើបត្រង់ឲ្យតាំងនៅក្នុងសោតាបតិផលដោយសមុកង្កសិកៈធម្មទេសនាហើយយើងទៅកាន់ព្រះវិហារវិញលំដាប់នោះភិក្ខុទាំងឡាយសន្ទនាគ្នាក្នុងរោងធម្មសភាថាអវសោទាំងឡាយចូលមើលពុទ្ធានុភាពចុះសូមបីអបាសកអ្នកដល់ព្រមដោយសេចក្តីសោកយំរៀបរាប់មានសភាពបែបនោះ ក៏ព្រះមេត្តាព្រះភិក្ខុទ្រង់ទូលមានឲ្យតាំងនៅក្នុងសោតាបត្តិផលត្រឹមតែមួយខណៈខ្លីប៉ុណ្ណោះព្រះបរមសាស្តាទ្រង់យាងទៅក្នុងទីនោះការទ្រង់ទៅគង់លើបរមពុទ្ធាសនៈដែលគេក្រាបទុកហើយទើបត្រាស់សួរថាមនុស្សភិក្ខុទាំងឡាយអម្បាលមិញនេះអ្នកទាំងឡាយអង្គុយសន្ទនាគ្នាដោយកថាដូចម្តេចភិក្ខុទាំងឡាយក្រាបបង្គំទូលសិរីនោះដល់ព្រះមេត្តាព្រះបរមសាស្តាទ្រង់ត្រាស់ថា មនុស្សភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេដែលតថាគតកំចាត់សេចក្តីសោករបស់កដុំពីនេះចេញហើយសូម្បីក្នុងកាលមុនក៏បានកំចាត់ចេញដូចគ្នាដែរដូច្នេះហើយការភិក្ខុទាំងឡាយនោះក្រាបបង្គំទូលអរតនាទើបត្រាស់នាំអតីតនិទានមកសម្ដែងដោយតទៅនេះថាក្នុងអតីតកាលក្នុងនគរពារាណសីបិតារបស់កហបតីម្នាក់បានស្លាប់ទៅ ព្រះបិតាស្លាប់ទៅកហបតីនោះដល់ព្រមដោយសេចក្តីសោកមានមុខចោកដោយទឹកភ្នែកមានភ្នែកទាំងពីរក្រហមយំសោកដល់ប្រតិសិនជើងថ្កបត់របស់កដុំពីនោះឈ្មោះសុជាតនៅក្មេងនៅឡើយតែជាមនុស្សវាងវៃបរិបូរដោយបញ្ញាបានគិតរកឧបាយជីគ្រឿងកំចាត់បងសេចក្តីសោករបស់បិតាថ្ងៃមួយឃើញគោមួយងាប់ខាងក្រៅនគរ ទើបយកស្មៅនិងទឹកមកដាក់ក្នុងទីចំពោះមុខគោដែលងាប់នោះហើយចូលពលថាចូលស៊ីចូលស៊ីចូលផឹកចូលផឹកចុះ
បុគ្គលដែលឆ្លងទៅមកឃើញកុមារនោះ ក៏រសាយសេចក្តីសោកខ្លះដែលកើតឡើងព្រោះប្ររព្ធដល់បិតាចូលដល់សេចក្តីសង្វេគថាបានឮថាកូនរបស់អញឆ្កួតហើយតើប្រញាប់ទៅសួរថាណែបាសុជាអ្នកជាមនុស្សវិញអ្វីប្រកបដោយបញ្ញាពិតមែនឬហេតុដូចម្តេចទើបយកស្មៅនឹងទឹកឲ្យគោងាប់ស៊ីហើយពូគេថាពីថាអ្នកមានសភាពជាបុគ្គលឆ្កួតទេដឹងបានជាអ្នក ច្រោតស្មៅខ្ចីយកមកនិយាយនឹងគោចាស់ដែលជាសត្វប្រសច្ចៈជីវិតថាចូលស៊ីចុះចូលស៊ីចុះដូច្នេះធម្មតាគោដែលស្លាប់ហើយមិនដែលក្រោកឡើងបានដោយស្មៅនឹងទឹកទេអ្នកជាបុគ្គលអាប់អត់ប្រាជ្ញាប្រហែលនឹងមនុស្សងងឹតខ្លៅដល់តែដែរសុជាតកុមារស្ដាប់ដូច្នោះការនឹងប្រកាស បំណងរបស់ខ្លួនដើម្បីឲ្យបេដាយល់ព្រមទៅពលគេថាពីថានេះជាជើងនេះជាក្បាលនេះជាខ្លួនព្រមទាំងកន្ទុយនេះជាភ្នែករបស់គោឋិតនៅក្នុងទីដែលគោនេះក៏បែរក្រោកឡើងបានដែលជើងខ្លួននិងក្បាលរបស់ជីតាមិនប្រកបក្រែងអ្នកដែលយំលើភ្នោទៅដឹងជាមនុស្សក្នុងខ្លៅជាបុគ្គលល្ងងបេដារបស់សជាតៈ បានស្ដាប់ដូច្នោះហើយទើបគិតថាកូនរបស់អញជាបណ្ឌិតបានធ្វើកម្មនេះដើម្បីឲ្យអញដើម្បីឲ្យអាត្មាអញយល់ការនឹងសរសើរកូនថាណែសេចក្តីពុកបានដឹងច្បាស់ហើយថាសត្វទាំងពួងមានការស្លាប់ជាធម្មតាតាំងអំពីពេលនេះទៅពុកមិនសោកសៅបុគ្គលមានបញ្ញាដែលឈ្មោះថាអាចកម្ចាត់បងនៅសេចក្តីសោកចេញបានក៏បីដូចជាអ្នកនេះឯងទើបពលគេថាបួនថា អ្នកស្រោចស្រាប់យើងដែលភ្លើងឆេះហើយញ៉ាំងសេចក្តីក្តៅក្រហាយទាំងពួងឲ្យរងងាប់ដោយបុគ្គលយកទឹកស្រោចពន្លត់ភ្លើងដែលឆេះឆ្នាំងខ្លាញ់សគឺសេចក្តីសោកដែលអាស្រ័យនៅក្នុងហេតុអតីយើងអ្នកបានដកចោលហើយការយើងត្រូវសេចក្តីសោកចំពោះបិតាគ្រប់សង្កត់អ្នកដែលចេះបន្ទោបងសេចក្តីសោកបានយើងនោះឈ្មោះថាមានសគឺសេចក្តីសោកដែលអ្នកដកចោលហើយមានសេចក្តីត្រជាក់ កើតហើយមានទុក្ខរលត់ហើយមានមាននប់យើងលែងសើចសោកលែងយំហើយព្រោះបានស្ដាប់វិចារបស់អ្នកជនទាំងឡាយណាប្រកបដោយបញ្ញាជាអ្នកអនុគ្រោះជនទាំងនោះតែងធ្វើយ៉ាងនេះដោយជាសេចក្តីតមាននប់បានញ៉ាំងបិតាឲ្យត្រឡប់ចាកសេចក្តីសោកដូច្នោះបិតាស្ដាប់ពាក្យរបស់មាននប់ហើយជាអ្នកប្រះចាកសេចក្តីសោកទៅងូតទឹក តើមកតកសបរិភពអាហារប្រកបការងារធ្វើការកិរិយាហើយជារិមានឋានសួគ៌ចិត្តទីទៅខាងមុខព្រះបរមសាស្តាការត្រង់នាំយកព្រះធម្មទេសនានេះមកសំដែងហើយតើត្រង់ប្រកាសសច្ចៈដល់ភិក្ខុទាំងនោះការចប់សច្ចៈជន់ជាច្រើនសម្រេចសោតាបត្តិផលជាដើមសុជាតកុមារក្នុងការនោះបានជាព្រះលោកនាថក្នុងកាលឥឡូវនេះឯងចប់គោណៈ 7 ទី 8 សូមអនុមោទនា